lần tây chỗ này hồ đàn này niêm rồi bằng cá chặt đàn bằng rip đàn sang xưa về rừng mũ đó đàn sang xưa rừng mũ hay thọ đất để đàn rip khang đất khang chứ men đặt cá chai hay đàn đàn là so bó cái về bố đất khang lịch nếp bàn tay rừng tụi mù về bố bàn tay bò cá chặt đóng vào tập pat steng chỉ một con nó thôi bố như thế bom prap bố xuân chịu đàn năng mũ đó đất tinh ở nước đàn sang xưa cài lại đàn này hay bố xuân chỉ là so cái về bố đàn đất khang về bố đàn đất khang cho mũ tao và đàn cá chặt căn đất khang liệt bàn tay này tập pat steng đàn này cá chặt cao số 9 trên 1 rồi mà mơn thôi thôi cái này chấm mơn này chấm mơn bà vì đó nhưng bạn tranh prap ấy vì việc mơ ron pua thôi mà giờ đang thả ron pua sẵn xưa thôi mà ở đang thả ron pua vây từ bốc vây cái bay rồi ron ska cha chẳng tới ấy ní cứ chia ska mà phép đẹp cho bạn pin này ở ôn phẹ bảo vòng thom chia con tao teo với nhau để sangแต่tăng bị con máuคือผมbay ngày haได้แรงแต่เพียงรอไงให้ยมปฏิสได้เหมือนเต้นได้เมียนสกามมาเพียบช่วยบองติดอดเพียงไปแต่บองต้องพอดคือแม่เพียงจังให้ยมปีเนี่ยปนรอยมได้ตรเชียกัมราเมนยมพ้องให้ก็ตรเชียปนยมพ้องบ่ายมดาวปีเนี่ยปนในsangแต่สรุปทีมวยยังช่วยทอดเนี่ยเต้ทีมวยยังช่วยกัดเนี่ยเต้ให้บอลใหญ่ปีได้ไว้บองปนมันเคยโดยทมยังมาด่าลองอะไรตัวบกได้กลายเป็นบานสระหมอเวียเชียประเภทได้อัดบ่ให้อันนี้เวียเชียสกรรมประเภทบอลยมเตะให้ยมก็เหมือนน้องมอยมิงเมย์หรือก็บองโปนได้ขมิ้นจุ่มเนียนจุ่มมวยเวียหรือก็โดยยิ่งใหญ่ทั้งดีทำมันแจ้มันยอลเวียยังกลมtừ lên saoจุ่มมวยเวียไอ้กลมจำเวียโดยยมไม่บ่ให้นี่คือเชียสกรรมประเภทได้ยมชิดปีน่ะโปนยมให้ยมบานปราบไว้ถ่ารอนปูหัวละไม่รอนไอ้ไม่จังเตะให้ที่ตีนึงยมนั่งเจนวิดีโอปราบปีเบียบจำเตียดบ่เธอไม่จำกับมอยเวอร์เธอไม่จำกับมอยเมียนฮานิไพเธอกับมอยเมียนครัวถนัดจังไอ้ยมก็มันเมนจีเนี่ยจะดังจะบางล้อก็มันเมนจีครูเมียนบอลไปซาอะไรได้บอลใหญ่ตรังเพราะยมเห็นสปอร์ตក្នុងវីដេអូហ្នឹងគឺខ្ញុំតលងមូលសសាតគ្មានចេះបាឡៃបាឡាំងឆ្នាំការពារឆ្នាំការប៉ាំងអីទេបាទហើយខ្ញុំចាប់នេះដោយសារតែខ្ញុំស្និទ្ធជាមួយវាពួកដែលខ្ញុំជាអ្នកស្រាយចំការខ្ញុំធ្លាប់ចាប់វាតាំងពីតូចទៅពីខ្ញុំនៅជទង់អញ្ចឹងហើយខ្ញុំអត់សូវខ្លាចវាទេបាទអត់បើនិយាយទៅគឺស្និទ្ធជាមួយវាមិនថាពស់ថ្លាន់ធំប្រព័ន្ធផ្លូវក៏ខ្ញុំចាប់ដែរការខ្ញុំនៅទូចខ្ញុំដល់ថ្នាក់ចាប់ពស់ថ្លាន់មួយលីពីអ្នករួចបាទបើពស់ថ្លាន់លេបងាប់បាត់ហើយបាទប៉ុន្តែអត់បានលេបបាទនិយាយអញ្ចឹងបណ្ដោយទៅបាទវីដេអូហ្នឹងហើយខ្ញុំមិនមែនតែចេះតែចាំងអីទេហើយខ្ញុំក៏អរគុណមែនទែនដែលបងប្អូនតែខមមិនថាកុំឲ្យចាប់រស់អីសកាចាស់វាគ្រោះថ្នាក់ណាស់ឬក៏អ្នកខ្លះតែខមមិនឈ្នានេះបែបម៉េចឈ្នានេះថាពុធីអន់ណាស់ចាប់តែពោះងាប់ចាប់តែវាយពោះងាប់បានចាប់បានអីចឹងទៅខ្ញុំចង់ប្រាប់បងថាចេះខ្ញុំវាយឬក៏ខ្ញុំចាប់វាជារឿងរបស់ខ្ញុំទេប៉ុន្តែបើបងឲ្យខ្ញុំចាប់រស់គ្រប់ពោះខ្ញុំមើលស្ថានភាពការចាប់របស់វាដែរបើសិនជាខ្ញុំចាប់អត់បានគឺខ្ញុំវាយហើយគឺខ្ញុំបាញ់ហើយប៉ុន្តែបើបងប្អូនឲ្យខ្ញុំចាប់រស់ឧទាហរណ៍បើសិនជាមានគ្រោះថ្នាក់មកលើខ្ញុំតើបងទទួលខុសត្រូវអត់តើក្រុមគ្រួសារខ្ញុំរំពឹងអីទៀតបើក្រុមគ្រួសារខ្ញុំរាល់ថ្ងៃរំពឹងចំហររឹងមាំដល់ទៅលើខ្ញុំហ្នឹងហើយធ្វើតាមអ្វីដែលខ្ញុំចេះតាមអ្វីដែលខ្ញុំជំនាញចឹងទៅបាទហើយទីទៀតហ្នឹងខ្ញុំទៅប្រាប់ពីរបៀបចាប់ថាចាប់ធ្វើម៉េចកុំឲ្យវារើតោះ let's go អូខេអានេះក្បាលទី2ណាបាទក្បាលទី2ហើយវីដេអូនេះខ្ញុំផ្សាយទៅបងពុកម៉ែបងប្អូនទាំងអស់គ្នាហើយជាពិសេសនោះមេធីមសកាចាស់ហើយនឹងបងចនាគេអីបាទវីគេផ្សាយជូនបងទាំងពីរណាអូមួយទៀតមេធីមពូផលិតបាទនេះបាទមើលផងប៉ុនកដៅបាទអូក្បាលទី2អរគុណបាយបាយអានេះវាលមូលបដៃក្បាលវាចោលមកអានេះវាឲ្យយើងប៉ះក្បាលណាខ្លាចណាស់ដោយបងប្រាប់ទាំងអាពូសកាចាស់នេះវាគ្រូកាន់វាមិនឲ្យយើងប៉ះក្បាលទេវាលមូលឃើញវាលមូលធ្វើម៉េចឲ្យចង់ដាច់លេងហ្នឹងហ្មងសាហាវបើយើងចាប់ផ្លៃនេះអត់ប្រយ័ត្នគឺក៏គេបានដែរអូអានេះមិនលេងសើចទេណានៅលើនេះកុំឃើញបើបានចេះវាអត់រើទេឃើញបើយើងបតោងវាចេះគឺវាធ្ងន់កកពោះនេះវាធំខ្លួនវាទួយក្បាលចឹងហើយវាទៅយ៉ងចុះមកក្រោយយល់ទេបើសិនជាពោះវិញវាធំក្បាលចឹងហើយវាងាយស្រួលក្នុងការចាប់ជាងតែនេះបាក់ចាប់ណាស់ប៉ុន្តែអត់ទេបើរបៀបចាប់វាគឺយើងដាក់ខ្លួនវាលើនេះចេះអត់រើទេដេកពោះងាប់ចឹងបើយកដឹងល្បីវារើបកាច់បកិនដល់ថ្នាក់ឡៃជង្គង់កែនេះបានតែកេដៃយើងគ្រោះថ្នាក់ដល់ទៅពេទ្យហ្មងបើយើងបញ្យួរទេវាអត់ឲ្យបញ្យួរទេដោយសារខ្លួនវាធ្ងន់ក្បាលវាទូចចឹងវាព្យាយាមរើទៅទៅណាវានេះលុយសុតហ៎ដូចងាប់បាទអរគុណបាយបាយ